បសួរបងបងហាងសាការ៉ាគឺថាមានអីពិសេសទៀតទេបងបងគឺថាមានការ promotion 50%ណាចង់ដឹងតើការ promotion នៅទៅលើអីវ៉ាន់នេះខ្លះតោះចូលទៅមើលជាមួយខ្ញុំទាំងអស់គ្នាណា។សម្រាប់ការ promotion 50%គឺយើង promotion ទៅលើសម្ភារៈមួយទឹកទាំងអស់បងបងដែលមាននៅក្នុង មុខទំនិញទាំងអស់ឲ្យតែជាប្រភេទសម្ភារៈមួយទឹកណាគឺនឹង discount 50%ជូនបងបងភ្លាមភ្លាមៗ ចានទាំងអស់នេះ discount 50%ហ៎បងបងនិយាយទៅ discount 50%ទាំងអស់ហ្មងហើយបងបងមើលចានមួយនេះហ៎តម្លៃរបស់គេតែ2000រៀលទេហើយបើ discount 50%ទៅនៅសល់តែ1000រៀលទេបងបងតម្លៃរបស់គេគឺថាធូរថ្លៃខ្លាំងមែនតើ ថាតែចានទេបងបងទាំងឆ្នាំងទាំងថប្រភេទគ្រឿងតាំងអីគឺ50%ទាំងអស់ហ្មង សម្លៀកបំពាក់ទាំងអស់នេះក៏ discount 50%ដែរបងបងនិយាយទៅសម្លៀកបំពាក់ដែលមាននៅក្នុងហាងទាំងអស់គឺយើង discount 50%ឯងបងបងដោយខោអាវក្មេងទាំងអស់នេះក៏ discount 50%ដែរហើយមកមើលតម្លៃជាមួយនឹងអាវនេះបងបងតម្លៃពេញរបស់គេគឺ9កាក់ហើយបើ discount ឲ្យពាក់កណ្ដាលនៅសល់តែ1800ទេបងបងតម្លៃវិញគឺថាធូរ ទាំង ថ្លៃ សម្លៀក ខ្លាំង បំពាក់ក្មេងទាំងរ៉ូបខោបងបងបរោះនារីគឺយើងមាន discount 50%ទាំងអស់ហ្មងបងបងលើកលែងតែអីវ៉ាន់ថ្មីមួយទេណាបងបង តុក្កតាទាំងអស់នេះក៏ discount 50%ដែរបងបងហើយមើលម៉ូដរបស់គេខ្ជុតខ្ជុតខ្លាំងមែនតើមិនថាប្រភេទតុក្កតាឬក៏សម្ភារៈក្មេងលេងទេបងបងគឺយើង discount 50%ទាំងអស់ហ្មងឯង សម្រាប់ការបញ្ចុះតម្លៃនេះដែរគឺយើងមិនមែនធ្វើដើម្បីលក់លៀងឃ្លាំងឬក៏ខួបហាងអីទេបងបងគឺយើងធ្វើដើម្បីបញ្ចុះតម្លៃទៅដល់អតិថិជនពិសេសរបស់ហាងសាការ៉ាយើងហើយការបញ្ចុះតម្លៃនេះដែរគឺយើងធ្វើឡើងចាប់ពីថ្ងៃទី2រហូតដល់ថ្ងៃទី7ខែមិថុនានេះណាគឺមានរយៈពេលរហូតដល់តែ6ថ្ងៃណាបងបងហើយយើងធ្វើការបញ្ចុះគ្រប់សាខាទាំងអស់របស់ហាងសាការ៉ាចុះ50%ទាំងអស់ទៅលើអីវ៉ាន់មួយទឹកលើកលែងតែអីវ៉ាន់ថ្មីមួយមុខទេណាបងបង អញ្ចឹងកុំឲ្យឱកាសដ៏ពិសេសនេះកន្លងផុតទៅកុំភ្លេចមកហាងសាការ៉ាទាំងអស់គ្នាណាបងបងអរគុណ។